កម្មអើយកម្មមិនគួរប្រាថ្នាប្រាថ្នាម្ដាយជាទីស្នេហាអូមេត្តាសែនឆ្ងាយក្រៃក្នុងចិត្តកូនតែនឹកស្រមៃមិនថាយប់ឬថ្ងៃម្ដាយថ្លៃនៅនឹងនេត្រាពេលគេងកូនគេងមិនសូវលក់ឡើយនឹកមិនភ្លេចទេព្រះអើយទ្រូងគ្មានសបាយពីទុកខាកូនស្រមៃឃើញតែមេត្តានៅថ្នាក់ក្នុងកាយាសាសងវាចារាល់ពេលវេលាអោគកម្មប្រចាំកាយអើយតាំងពីកូនឃ្លាតឆ្ងាយដួងចាយសែនវេទនីអស់អោទេវតាថ្ងៃណានឹងបានជួបគ្នានេះគឺវេរាតាំងពីជាតិមុនខែណាឆ្នាំណានឹងបានជួបជាងជួបម្ដាយជាទីសក្ការៈជួបផាំងអ្នកមានគុណប្រហែលជាទុកព្រួយយ៉ាងធ្ងន់ដែលចងជាប់ក្នុងទ្រូងកូនរសាយចេញបានដោយជួបម្ដាយថ្លៃចាំកាយអើយតាំងពីកូនឃ្លាតឆ្ងាយដួងចាយសែនវេទនីអស់អោទេវតាថ្ងៃណានឹងបានជួបគ្នានេះគឺវេរាតាំងពីជាតិមុនឯណាឆ្នាំណានឹងបានជួបជាងជួបម្ដាយជាទីសក្ការៈជួបផាំងអ្នកមានគុណរហែលជាទុកព្រួយយ៉ាងធ្ងន់ដែលចងជាប់ក្នុងទ្រូងកូនរសាយចេញបានដោយជួបម្ដាយថ្លៃ